ទេអើយអីគេនឹងកូនអែអែម៉ែបងប្អូនស្គាល់អត់ថានឹងអីគេហើយនេះនាំគ្នាលេងពីអ្នកបងប្អូនមើលទៅឡើងគូឲ្យខ្ពើមតែម្ដងបងម៉ាក់គឺខ្ពើមខ្លាំងណាស់អត់តន់មានគេពីរអ្នកហ្នឹងគឺម៉ាក់មិនតែប៉ះទេម៉ាក់ម៉ាក់ខ្ពើមដល់ពេលមានណាកូនលេងមានពីណាគេសម្អាតមានតែម៉ាមីនឹងហើយអ្នកសម្អាតហើយឥឡូវគេយកហ្នឹងយកមកលេងហើយគេចាក់ចុះចាក់ឡើងគេយកមកផ្លុំហ្មងអ្នកទាំងអស់គ្នានេះគេលាយអត់បោះតន់ចូលគ្នាដោយសារតែហ្នឹងគឺដាក់ពីរមានពណ៌ភីងហើយនិងពណ៌ប្លូដាក់ចូលគ្នាដល់ពេលហើយវាចេញជាពណ៌អញ្ចឹងហើយអ្នកទាំងអស់គ្នាមើលទៅឡានក្រក់មើលមែនទែនពូអត់ទុបចេះតាំងចិត្ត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 យ៉ាយ៉ាចាញ់ចាអើយលេចមិនចង់ឡើងអាចបាច់វាសិនចាំបាច់វាសិនបាច់វាចូលគ្នាអូខេស្វែងចូលគ្នាហើយខ្ញុំដាក់ទៅផ្លោមអូខេខ្ញុំជៀនឡយដល់ជៀនហាចាមិនខំឡើងតើមិនខំឡើងតើមុននឹងគឺផ្លោមកចេញឡងធំហ្មងអ្នកទាំងអស់គ្នាគេដាក់ស្លែមនឹងនៅឥតតោះដល់ពេលចឹងទៅអឺផ្លោមកឡងមកប៉ុណ្ណានៅតែថតអត់តនេសាតអូនប៊ីវៃដល់ពេលហើយមកគេឲ្យម៉ាមីថតអីគេហើយគេផ្លុំឲ្យម៉ាមីមើលម្ដងទៀតដល់ពេលហើយផ្លោមកវាអត់ចេញសោះអត់ចេញហ្មងណានេះគេខំព្យាយាមផ្លោមមែនតើអ្នកទាំងអស់គ្នាពេលផ្លុំឲ្យរៀបចេញវិសោចស្រួលនោះសោចស្រួលមែនតែនហ្មងណាឥឡូវមកផ្លុំទៀតណាខ្លាចតែកាត់តឡនតែនតាបងប្អូនគេហៅកាត់តឡតឡនតនតឡនតែនហ្នឹងហ្នឹងឯងកាត់អាហ្នឹងខ្លាចតែកាត់អាហ្នឹងទេបងប្អូនអើយប៉ុន្តែឲ្យឈប់ផ្លុំអត់ឈប់សោះគិតតែពីនេះឥឡូវលាយទៀតហ่ะច្បាច់លេចូលគ្នាសិនឲ្យចូលគ្នាសិនអញ្ចឹងណាព្រោះថាឡោះផ្លុំទៅវាបានប៉ោងទៀតឬក៏ធំម្ដងទៀតអញ្ចឹងណាអូយវាទៅព្យាយាមធ្វើមែនតើហើយអូនបេនេះគឺគេធ្វើដែរប៉ុន្តែធ្វើអត់បានទេអូនណាគិតតែពីផ្លុំនោះផ្លុំបានតិចតិចវាអូយអូឡើងហ្នឹងណាទៅវិញឥឡូវអ្នកទាំងអស់គ្នាគិតមើលថាដូចអីគេហ្នឹងឡើងធើទៅឡើងអូហូម៉ាទឹកនេះសម្បពីណាម៉ាវាយ៉ាចាម៉ាដឹងអីផងថាម៉ាអត់មើលតបាយណាបាម៉ាចឹងអូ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 អឺម៉ាណាអឺម៉ាអូម៉ាណាអើយបានបាននេះឯងហើយអូអូអូទៅថតអូអូអាម៉ាអូណាអូណាវាឡើងហ៎មកខាងនេះម្ដងឯណាយកឯណានេះធ្វើម៉េចណៅៗៗខាច់ចាខាច់ចាបីណៅៗៗខាច់ចាមើលអូណាលើកអើយអ្នកទាំងអស់គ្នាគិតសម័យមើលតែអានឹងដូចស្អីគេអូយឡើងក្កិចហ្មងហ្នឹងនិយាយមែនហើយខ្ញុំនេះជិតតែឲ្យកូនលេងដែរព្រោះថាឃើញក្មេងពេញច្រើនហើយវាលេងញ៉ោដល់ពេលអញ្ចឹងគឺចង់ទិញមកលេងតែតិចខ្ញុំទិញទុកមកយូរហើយណាបានខ្ញុំឲ្យលេងលាក់ទុកដល់ពេលឲ្យរកឃើញហ្នឹងម៉ាក់មកមួយអូស្អីគេអូយបើមណាអូអើអើយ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 អឺយោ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 វ៉ែងពេកទេកូនអូយអូយកាត់តឡតនឡើយមើល
ខ្ញុំដីអត់ទីខ្ញុំស្លាញ់ពើមកណាអែអែគេគេគេអាណណណណណណណអ៊ីយ៉ូអាចបោះអាចបោះប៉ះប៉ះពីពីតូបអឺអូនណាអាចអាចបោះប៉ះប៉ះពីពីយីអូនណាអ៊ីយ៉ូចាំបោះចោលលេងលេងមកអាចបោះទៅណាបាទអូវែនម៉ែបាទចាហ៊ីអាមិចនឹងកូននំគ្នាសួយកាច់កកាច់ស្រងហ្នឹងហ៎អីមកគប់ម៉ាក់ទៀតដល់ណាអត់អស់ចិត្តទេបងប្អូនលើភ្លុកបានធំអូនប៊ីវាយប្រោយអូយបងប្អូនឲ្យសែតស្ទើអីនេះហើយភ្លុំទៅមុំតាបានឡើងមកភ្លុំនឹងអត់អើយមើលទៅគឺគេខ្វាច់ខ្លាំងណាបងប្អូនមិនតែអូនណាគេចូលចិត្តលេងហាមឲ្យតែអត់ស្ដាប់ពេលចឹងឲ្យលេងសិនហ្មងទៅបងប្អូនឲ្យចាំយើងបោះជូតតាមក្រោយអីចឹងណាតបពីលេងនឹងហើយនេះរីយពេញបន្ទប់បងប្អូនអើយអ្នកមានកូនតូចលេងឲ្យរៀបរៀបឲ្យលេងអូខេបើស្រាញ់ចូលចិត្តអូនដាវីណាហើយនឹងប៊ីលីសាកុំភ្លេចជួយ like ជួយ share ឬក៏ជួយ comment ម្នាក់មួយផងណាអរគុណច្រើនបងប្អូនទាំងអស់គ្នាហេងហេងទាំងអស់គ្នាណា